ស្សនិកជនជាទីគោរពក្រុមស្ត្រីមេម៉ាយនៅក្នុងប្រទេសរុស្ស៊ីបានធ្វើការអំពាវនាវលោកប្រធានាធិបតីវ្លាឌីមៀពូទីនកេណ្ឌកងទ័ពទ្រង់ទ្រាយធំសម្រាប់សង្គ្រាមនៅអ៊ុយក្រែននេះគឺយោងទៅតាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃពុធទី3ខែមករាឆ្នាំ2023អ្នកជានិយមមួយក្រុមតូចដែលគាំទ្រស្ត្រីមេម៉ាយជាភរិយារបស់ទាហានរុស្ស៊ីដែលពាក់លីនៅក្នុងសមរភូមិបានអំពាវនាវឲ្យប្រធានាធិបតីលោក Vladimir Putin ចេញបញ្ជាឲ្យមានការកេណ្ឌកងទ័ពត្រង់ទ្រាយធំរាប់លានអ្នកបន្ថែមឲ្យបិទព្រំដែនដើម្បីធានាបាននូវជ័យជំនះទៅលើអ៊ុយក្រែននេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃពុធទី4ខែមករាឆ្នាំ2023នៅក្នុងការបង្ហោះសារនៅលើបណ្ដាញ Telegram បានបញ្ជាក់យ៉ាងដូចនេះថាយើងសូមស្នើទៅដល់ប្រធានាធិបតីរបស់យើងគឺលោក Vladimir Putin អនុញ្ញាតឲ្យកងទ័ពរុស្ស៊ីអនុវត្តនូវការកេណ្ឌកងទ័ពត្រង់ទ្រាយធំយើងសូមស្នើទៅដល់ប្រធានាធិបតីរបស់យើងអគ្គមេបញ្ជាការកម្ពុជារបស់យើងហាមឃាត់បុរសដែលគ្រប់អាយុបម្រើយោធាចាក់ចេញពីប្រទេសហើយយើងមានសិទ្ធិពេញលេញខាងសិលធម៌ដើម្បីធ្វើរឿងនេះប្តីរបស់យើងបានស្លាប់ដើម្បីការពារបុរសទាំងនេះប៉ុន្តែតើអ្នកណានឹងការពារយើងប្រសិនបើពួកគេរត់គេចវិមានក្រំឡាំងមិនបានឆ្លើយតបភ្លាមៗចំពោះសំណើសុំការអត្ថាធិប្បាយទៅលើការអំពាវនាវពីក្រុមស្ត្រីមេម៉ាយនោះឡើយលោកពូទីនបាននិយាយកាលពីខែមុនថាមិនចាំបាច់មានការកេណ្ឌទ័ពបន្ថែមនោះទេគាត់បញ្ជាក់ផងដែរថាក្រោយពីលោកពូទីនបានចេញបញ្ជាឲ្យមានការកេណ្ឌទ័ពចំនួន300,000នាក់កាលពីខែកញ្ញាឆ្នាំ2022បារាសរុស្ស៊ីរាប់សែននាក់ទៀតបានភៀសខ្លួនទៅក្រៅប្រទេសដើម្បីជៀសវាងនឹងការចូលរួមធ្វើសង្គ្រាម